ចាប់យកមកកាត់ច្របគេច្របយកច្របយកសាច់ហ្នឹងបានទីយកមកដើម្បីយកមកធ្វើឡាបដាក់ក្នុងឡាបដើម្បីយកទៅឡាបហើយគេតេស្តចាណាប៉ាតូឡូជីដែលគេមានអ្នកដុកទ័រម្យ៉ាងដែលគេមើលតែ small intestine no small intestine first អូចូលឡាទូចបួនបានតើអត់ខុសតាមខុសចាតើទៅឲ្យ
mơ tệ away away the cắt trên mà cái pathologist cái mơ tới khuyên hà vi đọc sách những mà mê rô ấy được cái phạp đồ dạng nào chẳng tờ nâng nâng chỉ người phụ biến xây tiết hay phụ nâng nạc lạp bọt chương mà miền lầm mũa nằm miền chiếm nóng lầm mũa rồi mỗi ngày đôi khắc máy chạy thăm mua với miền mucus như nó đây đôi sạp bào chẳng tờ hay nâng miêu chỉ người xây mên bọt chương mà miền sạp bào rồi có hơi sạp bào mà bọt chương mà miền sạp bào miền chiếm chả hay nạc lạc chư pua chư pú anh đang chia sẻ nhà sầm coi thà dương và dư miên bảy hà rồi bên đây mình nó bên bên tôi rút mũi cơ thông việc tam tự tôi rút cơ thông nó mà nhớ toàn vậy mà hà thì cứ hai chữ ngữ mũi đại tạ tôi cứ miên chữ ngữ anh đang coi dương miên chữ ngữ cái mà sân chia tranh chiếm rồi có miên mao lấy mộ miên mao đôi giềng sờ báo và anh đang cứ thà dương miên chữ ngữ nó không phổ biến hay nhạc khác đã chư mà là biểu anh cứ thà sợ từng ngôn chữ với nhầm ẹo cao chữ pú hay tiêu chưa thà sợ từng ngôn hay chọc ấy chẳng hạn á, anh nói miền này khởi miền này chơi là phụ mình khởi in you know younger generation, mình young man in the 20s sometimes 30 ấy chẳng hạn á, hay làng tới thời sắp ấy làng chẳng tới bài bây giờ vẫn đang học cọ miền này cọ miền tham ấy cái bậc cao pia, cầm ai về cái hậu exacerbation này vừa đo màu ấy chẳng hạn á, anh nói mùi, và năng ngày nay đại cho nó bọn bắt cho nó bọn đại lục chẳng nhớ cái thà hàng phổ biến ហើយវាល្អដែលជាប្រធានបတ်ល្អដែលយើងមកនិយាយពីព្រោះយើងចាប់ដើមឆ្នាំថ្មី2017ដើមឆ្នាំគឺជាការមួយរំលឹកឲ្យប្រជាជនហើយនឹងអ្នកជំងឺទាំងអស់បានចាប់អារម្មណ៍ថាត្រូវតែមានអ្នកណែនាំថាចង់បាន Happy New Year ចង់បាន Prosperity ក្នុងជីវិតបានជោគជ័យ បាន Best Wish បាន Business ល្អ បាន អីចឹង គ្រប់យ៉ាង cua đã ở bàn chạm rộng thay những cua ở miền sắc phiêu dương lặng là ó hay những thay những trâu thua đừng đấy ở bàn sắc phiêu dương là ó mình chưa hay đôi chân ấy những trâu tới chập tới chập làm chụp đọc từ sau mấy đứa những đăng thang trong cái lạnh thật cá cái đăng về trong chân áo cái ở những đồ ở sài gòn nằm bay plap đồ từ cái lạnh này tạm tại những chụp rồi mình chưa nằm bay chỗ chân nam đào chân nam những ai từ rồi chạm mình đặt bị chạm khuôn như mờ chlo nhạc khá thật cá chlo hoa chân nam ai mà nó nhạc khá tới chạy ទូទៅមិនមែនគ្រាន់តែអ្នកខ្លះមានទឹកនោមផ្អែមអីអញ្ចឹងសូម្បីតែ good time ដើម្បីរំលឹកហើយគឺអ្នកខ្លះដែលថាអាយុ50ឡើងទៅលើយើងឆ្នាំឆ្នាំអតីតមុនអតីតមុនយប់បាននិយាយអំពីការឆែកសដនថតមាមក្រាមរៃសូ50ហើយ50ដងលើឬមួយក៏ចំណាស់40ឡើងទៅលើចំណាស់30ជាងឡើងទៅលើតាមតែ ตามนี้ฮิสทอรี่ตามแต่ประวัติរបស់กูซาร์บ่យើងតាមប្រវត្តិផ្ទាល់ខ្លួនអ្នកខ្លះគេអាចហៅឃើញថាមានជំងឺមហារីកនឹងវាអឺលីដែនដេស្តอร์អឺលីហើយគេទៅតាមនឹងទៅណាបើភាគច្រើនតែ50ឡើងលើត្រូវតែជួយបើមានពូជគេថាហើយក្នុងមហារីកពវៀនធំនេះបើយើងចង់ឲ្យបានសុខភាពល្អនៅក្នុងឆ្នាំ2017នេះយើងបើសិនជាយើងអាយុ50រាងលើឬក៏ក្រោមតិចតួចហ្នឹងគឺយើងគួរតែទៅដុកទ័រពិនិត្យហើយពិនិត្យហ្នឹងដុកទ័រគឺត្រូវផ្ញើយ
camera ចូល ក្នុង ពោះវៀន យើង ហើយ គេ មើល ថា តើ ពោះវៀន យើង នឹង ល្អ ឬ មិន ល្អ បើ មាន បញ្ហា អី នឹង គេ ច្រឹប យក សាច់ ម្ដុំ នឹង យក មក តេស្ត មើល បើ សិន ជា គេ ដឹង មុន យើង គេ អាច ព្យាបាល បាន ចា គេ អាច ដូច គេ ឮ ជំងឺ គេ ថា កាត់ ពោះវៀន ឬ ក៏ គេ អាច ធ្វើ អី តា តាម តាម ឥឡូវ នឹង ដោយ ជំងឺ មួយ មួយ វា មាន stages ដូច ថា កម្រិត វា តាម កលៈ វា តាម I depends. So, that class, we couldn't get biopsy and jungle, remote surgery, give cut jang, remote per radiation, remote per a damn cancer that kicking with me and I'm a crop, Just leave it alone. But what can you do? We're too late. Oh, but we're too late. Sometimes it's too late. You can take a quick side bait. Oh, yeah, that's too late. But young man, pet. Family doctor, but just start with Japan. But start to move family doctor, high family doctor, and then ban between June, specialist. Yeah, and then that's a
មើលពវៀននឹងមកអត់មានខាងមើលអីទេត្រូវហើយហើយជួនណាអ្នកពវៀនមើលខាងពវៀនហ្នឹង we all depend so like the time as a cancer stage យើងហ្នឹងបើយើងមហារីយើងហ្នឹងវាគេមើលឆ្លោះទៅថាអូត្រូវការកាត់គាត់អ្នកដែលខាងគេឲ្យ GI ហ្នឹងក៏មិនគាត់មើលតែគាត់ទៅជួញយើងទៅ general surgeon គឺហ្នឹងអ្នកវាកាត់ទៀតបាទហើយពីមតនៈទៅមតនៈហើយប្រហែលជា 2 ទៅ 3 because បើជួនណាអាមហារីហ្នឹងវាឆ្លងដាឆ្លងរាលទៅច្រើនគេត្រូវការអ្នកដែលថា oncologist អ្នកដែល specialist ខាងតែខាងតែមហារីកហ្មងគឺអ្នកដាក់ឆ្នាំឲ្យត្រូវឆ្នាំជាកម្មរស្មីឆ្នាំដែលradiation or chemo you know តាមឆ្នាំបច្ចុប្បន្នខ្មែរហៅអីប៉ុន្តែឆ្នាំដែលខ្លាំងកម្លាំងខ្លាំងដែលញ៉ាំទៅយើងលឺថាអ្នកខ្លះញ៉ាំទៅជ្រុះសក់ជ្រុះអីហ្នឹងណាព្រោះវាសម្លាប់សម្លាប់មេរោគនៅក្នុងខ្លួនយើងហ្នឹង តែបដាដែលយើងសេងសេងទៀតដែរចាសូបាត់វាមានតាមកន្លែកអញ្ចឹងបានថាសំខាន់បើយើងចាប់ទៅឆែកបើចាប់ទៅឆែកវាចាប់ឃើញហើយយើងដឹងថាអាចព្យាបានស្រួលបាទស្រួលបួស្រួលបួជាជាងថ្ងៃក្រោយពេលវេលាពេកហ្នឹងបានន័យថាយើងចាប់ផ្ដើមពីដំបូងយើងព្យាបាលយើងអាចព្យាបាលបានតែកាលណាយើងចាប់ផ្ដើមយឺតពេលពេកហើយព្យាបាលឡើងបានហើយយើងជំងឺហ្នឹងវាកាន់តែខ្លាំងវានាំឲ្យយើងហ្នឹងកាន់តែខ្សោយដល់ពេលយើងខ្សោយ ដុកទ័របានអាចធ្វើឲ្យបានបានន័យថាគេទុកឲ្យយើងស្លាប់តែម្ដងបើនិយាយចំទៅបាទលហើយគឺថាសុខភាពជាចម្បងហើយនៅក្នុងជីវិតយើងទោះតែយើងមានលុយក៏ដោយហើយអ្នកដែលជូនពោមកយើងហ្នឹងគឺពោហ្នឹងអត់បានផលទេបើសិនជាយើងមិនទៅដុកទ័រទៅពិនិត្យខ្លួនយើងថែរក្សាខ្លួនយើងឲ្យបានល្អបើអញ្ចឹងបានន័យថាពោហ្នឹង គឺត្រូវតែជាមួយនឹងផ្សំជាមួយនឹងយើងធ្វើដែរបាទបើយើងមិនអាចធ្វើតែបានតែទទួលពរទេអត់អីទេបាទពីកម្មវិធីសំសម្រាប់មួយផ្លែតសិនបាទតើលោកអ្នកត្រូវការមេធាវីឬតើគ្រួសារសាមញ្ញតបប្រភេទរបស់លោកអ្នករឿងបានគេច្រើនចោលឬអ្នកកំពុងមានបញ្ហាក្នុងការធានាគ្រួសារប្តីប្រពន្ធឬគូដណ្ដឹងការិយាល័យមេធាវីវេត្រាតានអាចជួយលោកអ្នកបាន យើងខ្ញុំមានបទពិសោធន៍បម្រើសហគមន៍ខ្មែរជាង15ឆ្នាំមកហើយដោយភាពស្មោះត្រង់និងម៉ត់ចត់ យើងខ្ញុំមានចំណេញក្នុងការដោះស្រាយករណីពិបាកជាមួយស្ថានទូតអាមេរិកនៅកម្ពុជាយើងទទួលបានភាពជោគជ័យជាច្រើនហើយបើលោកអ្នកមានបញ្ហាខ្សែធនលះលែងគ្នាឬគ្រោះថ្នាក់ដួលរបួសដែលត្រូវការមេធាវីដោះស្រាយទំនាក់ទំនងយើងឥឡូវនេះដើម្បីទទួលបានការប្រឹក្សាដោយឥតគិតថ្លៃទូរស័ព្ទឥឡូវនេះ 562-2430 ជំរាបសួរនាងខ្ញុំឈ្មោះដ.ក្រីស្ទីណាលី នាងខ្ញុំជាវេជ្ជបណ្ឌិតខ្មែរមួយរូបដែលមានការដោះពិសោធន៍ក្នុងការព្យាបាលជំងឺទូទៅប្រចាំគ្រួសារអស់រយៈពេលជាង 20 ឆ្នាំមកហើយចាឥឡូវនេះខ្ញុំបានមកបើក clinic នៅទីក្រុង Long Beach ការស្ទាត់ជំនាញរបស់ខ្ញុំគឺព្យាបាលជំងឺគ្រប់វ័យពីកូនង៉ាដល់មនុស្សចាស់ទាំងប្រុសទាំងស្រីកន្លែងយើងខ្ញុំស្អាតមានប្រដាប់ប្រដាទំនើបព្រមទាំងមានកន្លែងក្មេងលេងផងយើងខ្ញុំទទួលយក insurance គ្រប់ មុខ ដូចជា Medical, Medicare និង HMOs នាងខ្ញុំសូមស្វាគមន៍និងរង់ចាំទទួលលោកនិងលោកស្រីនិងបងប្អូនទាំងអស់គ្នាគ្រប់ពេលវេលាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពីម៉ោង 9 ដល់ម៉ោង 5 សូមតាក់ទងនឹងលេខទូរស័ព្ទ 562-691-6890 ហើយអាសយដ្ឋានរបស់យើងខ្ញុំគឺ 817 Atlantic Avenue នៅទីក្រុង Long Beach យើងខ្ញុំសូមអរគុណហើយសូមជម្រាបលាបាទសូមស្វាគមន៍ត្រឡប់មកវិញបាទ នេះហើយបានថាបើសិនជាទូរស័ព្ទជួនមានអាយុ 50 ឡើងលើគួរតែទៅដុកទ័រផលិតឈាមមើលហើយនឹងផលិតពោះវៀនផលិតឆែកសក់បុកទាំងអស់ព្រោះតែការណាចូលដល់វ័យចាស់ខ្ញុំទៅតែថ្មីថ្មីនេះផលិតប៉ុន្តែនៅបន្តគ្រប់សពទៀតនៅមានមួយទៀតក៏ប៉ុន្តែដើមឆ្នាំនេះខ្ញុំនឹងគម្រោងទៅហើយតែដោយសារមុននឹងមុនដាក់ឆ្នាំនឹងវាលវល់ពេកដល់ពេលដើមឆ្នាំនេះត្រូវតែទៅហើយប្រហែលជាខែក្រោយហ្នឹងទៅហើយទៅផលិតកូលនទៅផលិតពោះវៀនហ្នឹងតែដាក់ពាក្យទៅបាទដល់ដាក់ព
ពេលវេលារបស់គេដែរព្រោះគេមាន patient ច្រើនទៅយើងត្រូវចាំខែទៅ2ខែអីចឹងដែរអាចបានព្រោះខ្ញុំឮជាច្រើនអំពីរឿងអា colon cancer នឹងបានន័យថាពោះវៀនធំចុះខ្មែរយើងមួយទៀតគេហៅថាពោះវៀនដុសស្នែងគេមិញនោះ
ពាក្យថាពវៀនដុសស្នែងយើងថាពវៀនដុសស្នែងពវៀនដុសស្នែងពវៀនដុសខ្នៃពវៀនដុសខ្នៃឬក៏ពវៀនដុសស្នែងដុសស្នែង No yeah either way but អានឹងខុសគ្នាពីពោះវៀនដុសខ្នៃពវៀនដុសខ្នៃភាកច្រើនអាចកើតអាយុប៉ុណ្ណាអាចកើតបានភាកច្រើនប៉ុន្តែ I think you can have it អាចកើតភាកច្រើនខ្ញុំគ្រាប់ឃើញអានឹងគ្រោះថ្នាក់ដល់ជីវិតដែរអូយ៉ាអូអានឹងគ្រោះថ្នាក់ដល់ជីវិតដែរហើយវាមានសញ្ញាសម្គាល់អីដែរដូចថាមុនកើតនឹងដូចថាដូចមិញដុកទ័រថាបើសិនជាយើងជួសមកបាត់ជើងមកមានឈាមឬក៏មានជាសបោអានឹងយើងដឹងថាពោះវៀនយើងមានបញ្ហាចុះអ្នកពោះវៀនដុសខ្នាយនឹងតើវាមានបញ្ហាមានសញ្ញាអីដែរឥឡូវស្លេះអានឹងបើកវងកញ្ចក់ទៅមួយតិចសិនពីព្រោះមិញយើងនិយាយពីអាសញ្ញានោះគឺរោគមួយគេហៅ inflammatory bowel disease ហ្នឹងខុសពីពោះវៀនមហារីពោះវៀនធំមហារីពោះវៀនធំភាគច្រើនយើងអត់ដឹងទេអូវាឲ្យសញ្ញាឲ្យសញ្ញាអញ្ចឹងបានគេឲ្យយើងទៅចាប់ដានពីព្រោះគេដឹងថាដំណើរការវាចាប់ដានអាយុ40យូ50អ្នកខ្លះ40ជាងតាមតែគេមានប្រវត្តិគ្រួសារ family history បើហៅមកប៉ាម៉ាក់ម្ដាយអប៉ាម៉ាក់ដូចគ្នាប៉ាម៉ាក់ពូមីបងស្រីប្អូនស្រីប្អូនប្រុសគេមានពូបានតែពូមានពូមានcancer ហ្នឹងមានមហារីកហ្នឹងយើងគួរតែទៅពិនិត្យ early ជាង40ជាងអីគេចាប់ដើមហើយហើយមួយទៀតបើអ្នកដែលមានមហារីកហ្នឹងក្រោមអាយុ50យើងត្រូវតែប្រយ័ត្នតែព្រោះយើងអាចមានមុនអាយុ50អូអូខេបើពូយើងមានណាម្នាក់នឹងខ្លាំងពូយើងខ្លាំងអានឹងមានឲ្យត្រូវតើយើងប្រយ័ត្នមែនតើ because sometimes they have early onset I mean they have មុនអាយុ50គេកើតដូច45នឹងកើតណាខ្ញុំអត់ដែរឃើញមានទេប៉ុន្តែអាចអាចមានប៉ុន្តែយើងអាចមើល patient ដែលថាគេមកដល់យើងហើយណាហើយគេប្រាប់យើងថាអូខ្ញុំមានយើងមើលអាយុគេវាដូចថាគេប្រាប់យើងថាអូយើងអ្នកខ្លះមកអញ្ចឹងតែមិនតាន់អាយុ50ទេប៉ុន្តែអាយុ45 46អីគេថាអូខ្ញុំមាន colonoscopy ទៅហើយដូច្នេះសំណួរដែលខ្ញុំជាវេជ្ជបណ្ឌិតខ្ញុំសួរអូមិនគេឆ្លងចា why early មកពីតាយើងមានបញ្ហាអ្វីឈឺកាពែឬមួយក៏យើង lost weight យើងតំណាក់ទងន់ copy ធម្មតាឬមួយយ៉ាងណាយើងត្រូវដឹងដល់ពេលគេថាអ្នកខ្លះអូមានអញ្ចឹងមែនប៉ុន្តែអ្នកខ្លះថាអត់ទេមកពីត្រូវឆែកមកពីមានប្រវត្តិនៅក្នុងគ្រួសារតាមពូជដែលគេមាន you know so អ្នកខ្លះចាប់ដើម early ហើយអ្នកខ្លះគេមកខ្ញុំគេមាន cancer ហើយគេ status for treatment មានគេ top ព្យាបាលហើយហើយប៉ុន្តែ early ពួកគេចាប់ឃើញ early ចាជាអ្នកខ្លះអាចមានមុននឹង50ផងដូច្នេះយើងត្រូវដឹងហើយសញ្ញាវាអត់ដឹងដូចយើងថាសញ្ញាអត់ដឹងទេប៉ុន្តែសញ្ញាភាកច្រើនដែលយើងអាចដឹងបានគឺថាគាត់ចាប់ផ្ដើមស្រកទងន់អូស្រកទងន់មានមហារីកពោះវៀនហ្នឹងចាអាចយើងអត់ exercise អីឬមួយក៏យើងញ៉ាំអីគ្រប់គ្រាន់យើង exercise ប៉ុន្តែចុះពេកចាប់ផ្ដើមចុះតែម្ដងចាចុះទងន់លឿនពេកអូអញ្ចឹងហើយមួយទៀតប៉ះហ្នឹងខ្លាំងពេកហើយដល់ពេលចាប់ផ្ដើមអញ្ចឹងsometimes ពួកចាប់ផ្ដើមដំបូងវាអត់ចុះវាអត់សូវអីមុនដំបូងបើដល់ពេលដល់ stage ដល់ stage ឬក៏ដល់ជាន់ថ្នាក់ទី3ទី4ឬក៏ពីទី3ទៅវាចូលដល់ជ្រៅពេកអាហ្នឹងចាប់ផ្ដើមចុះទងន់ហើយហើយហ្នឹងមើលឡើងជាចា what that's why they say screening មានន័យថាគេបិទហៅកាពីលបៀបតែកាពីព្រោះគាត់អឺមុនព្រោះវាអត់មានសញ្ញាឲ្យយើងតែដែលហ្នឹងខ្លះតែឃើញតែចេញសញ្ញាហើយយ៉ាប់ហើយចាចេញតែចេញសញ្ញាមកហើយយ៉ាប់ហើយហើយមួយទៀតដែលដែលជួនណាយើងអាចដឹងបានជួនណាគាត់ខ្វះឈាមក្ហមអូអត់ហើយណែហើយជាពិសេសបរោះនៅបរោះដែលខ្វះឈាមក្ហមនេះជាបារម្ភដែរអូ where they losing the blood ហើយ blood ដែលយើង lose នោះវាមិនចេញមកដល់មកកថាឬមួយក៏ច្រើនឈោហុឈូឆោអីចឹងគឺថាវាចេញតិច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 ទៅវាអាឈាមក្រហមយើងវាស្រក់មេរោគហ្នឹងមេរោគហ្នឹងវាបឺតយកឈាមក្រហមយើងតិចដងតិចដងតិចដងទៅខ្លួនយើងអស់ឈាមក្រហមចាអស់ឈាមក្រហមទៅដល់ពេលយើងថែមើលទៅវាខ្វះឈាមបាទហ្នឹងមិនមែនដូចខ្មែរយើងគេហៅថាលើសឈាមខ្វះឈាមអាតង់ចុងនេះទេអានេះខ្វះឈាមមែនតើមកខ្វះឈាមក្រហមខ្វះឈាមមែនតើខ្វះឈាមបូមខ្វះឈាមបូមវាបូមទៅអត់មានឈាមមកគ្នាជក់ខ្វះចុះអត់ឈាមជក់ Dr. Lee's new terminology ខ្វះឈាមជក់ខ្វះឈាមវាស់ខ្វះឈាមបូមខ្វះឈាមជក់ so out but the blood draw ឈាមក្រហមតាមបូមវិញចឹងទៅឬមួយក៏ប៉ុន្តែមួយទៀតដែលខ្ញុំចង់ចំណុចសំខាន់គឺថាដែលយើងអត់មានសញ្ញាមែនដូច្នេះមានអ្នកខ្លះដែលចាប់ដើមមហារីកហ្នឹងឲ្យឃើញថាមានអានីមៀឬមួយខ្វះឈាមក្រហមដែលយើងឈាមបូមហ្នឹងទេគឺអត់មានអីសោះ
ប៉ុន្តែមានរបៀបមួយទៀតដែលអាចជួយសង្គ្រោះជីវិតបានគឺយើងអាចចាប់ផ្ដើមធ្វើបើយើងអត់ចង់ឲ្យគេឆែកឆ្លោះអពវិញ្ញធម៌ហ្នឹងគឺគេហៅ stool test quiet stool test គេឆែកលមួកចាឆែកលមួកតែយើងអូយ៉ាមកមកយើងថតម្ដងតែខ្ញុំយកអាស្អីស្អីមកឲ្យឆែកមើលថាធ្វើមិនខ្លះហ្នឹងអាហ្នឹងយើងអាចតែហ្នឹងអត់បាន 100% ទេអត់បាន 100% but it's pretty good but it's pretty good មានន័យថាបើយើងឃើញឈាមនៅក្នុងហ្នឹងគឺថាត្រូវតែតម្រង់ទៅភ្លាមចាពីព្រោះអាហ្នឹងវាយើងមើលតាមភ្នែកធម្មតាអញ្ចឹងយើងមើលអត់ឃើញទេប៉ុន្តែវាឈាមយើងវាស្រក់បន្តិចបន្តិចហ្នឹងវាលួយជាមួយលមួកយើងទៅដល់ពេលគេឆែកមើលទៅគេមានអាជាតិ chemical គេធ្វើ chemistry កាត់ទៅឲ្យគេចេញជាសញ្ញាអីឲ្យមួយយើងដឹងមកហើយបានគេប្រាប់យើងថាហ្នឹងយើងមានអីអត់ជួនកាលយើងមើលអត់ឃើញទេបាទវាតិចពេកបាទអាមួយហ្នឹងគឺថាមើលអត់ឃើញជំនាញហ្នឹងមិនដែលវាមិនដែលធ្លាក់មកទាំងឈឺឆរចឹងឯងភាគច្រើនអូខេធ្លាក់មកឈាមដែលឈឺឆរឲ្យយើងឃើញក៏ហមខំគឺភាគច្រើនមកពីកាពះវិញឯងអូគឺពីមកកាពះយើងវាថាកាពះធ្លាយក៏បានអ្នកខ្លះថាធ្លាយកាពះប្រាប់ថាអូធ្លុះកាពះអីចឹងក៏ប៉ិត like ulceror get had GI bleeding we mean ច្រើនមុខទៀតមែនអូច្រើនណាស់បណ្ដៃបើហាក់ដែលខ្ញុំថប់ឃើញជំងឺកាពះជំងឺកាពះបណ្ដៃ GI អាចចេញមកឈាមដែរពេលជួសទៅចេញឈាមបាទវាចាំចាប់ចឹងណាយើងឃើញនៅបណ្ដៃយើងអាចយីពេលយើងឆែកដល់មុខនោះក៏យើងអាចឃើញឈាមនៅក្នុងនោះមិនមែនមកពីខាងស្អីបើអាចពីកាពះផងដែរអញ្ចឹងមកគេឆ្លោះទៅបើគេឆ្លោះទៅគេអត់ឃើញអីទេអាហ្នឹងគេប្រែឆ្លោះពីលើមកម្ដងណាវា both ways ហើយអ្នកដែលញ៉ាំដូចថា aspirin ច្រើន ibuprofen motrin អាថ្នាំណែដែលយើងញ៉ាំដូចយើងនិយាយជាមួយពួក kidney specialist ដែលលើក start ជំនាញខាងថ្នាំអាហ្នឹង pain relief អាថ្នាំឲ្យបាត់ឈឺចុកចាប់ហ្នឹងអាថ្នាំហ្នឹងញ៉ាំច្រើនទៅក៏មិនល្អដែរចាវាអាចឲ្យធ្វើខូចកលៀនរបស់កន្លងទឹកនោមយើងហើយក៏និយាយប៉ុន្តែក៏អាចប៉ះពាល់ដល់កាពះរបស់កាពះដែរកាពះដែរកាពះអូកាពះដែរកាពះឲ្យទៅហើយបើយើងចេញអាឈាមហ្នឹងហ្មងតើវាទៅដល់អាចុះយើងបាត់បានច្រើនណាហ្មងទៅដល់ផុតអាហ្នឹងវាឡើងទៅជាឈាមមើលអត់ឃើញវាដូចជា you know but we can still tell but that វាដូចជានៅសញ្ញារបស់វាដែលយើងអាចឆែកឃើញអពមាថាបើយើងអាចចាប់ដំណើរការវាក្រោមកាពះយើងវាឃើញថាឈាមក្រហមហើយមិនចឹងប៉ុន្តែដែរវាធ្វើដំណើរបាត់បែកទៅវាកែទៅរូបរាងអីផ្សេងប៉ុន្តែគេនៅតែហៅឃើញប៉ុន្តែនៅក្នុង lab គេអាចថេសបាននៅក្នុងកន្លែងគេថេសព្រោះគេដាក់នៅក្រោម microscopeតែកុំមកស្គាល់គេមកហើយគេមើលឃើញអីទាំងអស់គេមើលឃើញទាំងវារោគទាំងអស់ Actually they do a chemical reaction គេដាក់ថ្នាំអីនេះថ្នាំតណក់គេលាហើយដូចខ្ញុំថាចឹងវាមានរោគច្រើនដែល GI គឺថាក្នុងពោះវៀននេះវាអាចកើតរោគច្រើនអាចធ្វើឲ្យមានឈាមអ្នកខ្លះគេហៅvariceal bleeding variceal មានន័យថាអត់តែសាច់ឈាមយើងទុយៗអីហ្នឹងណាមិនដឹងហេតុអីវាចោលច្រើនមួយក៏វាដោច្រើន engorge មួយក៏វាច្រើនតែវាធ្វើទៅព្រមឯកវាលិចអានឹងក្នុងពវៀនដែរក្នុងពវៀនក៏បានក្នុងកពោះក៏បានដែរ they have that because that class បានគេឃើញមកគេឆ្លោះទៅគេឃើញណាយ៉ាដូចហើយព្រមឯកពីលើដូចមកគេក្រុមអញ្ចឹងហើយជាណាគេផ្កាគេការពារគេមានអាជាតិឆ្នាំអីមែនគេដាក់ទៅដូចថា they have ផ្សាក៏បានឬមកគេ compress មួយក៏គេ burn or គេដុតមួយក៏អីចឹងណា yeah it's different than a lot ចាច្រើនចាមកទៀតជំងឺដែរដែរអាចកាត់បានប៉ុន្តែដែលយើងចង់និយាយគឺថាcolon cancer គឺវាអាចឆែកយើងត្រូវឆែកអាកាតនឹងទៅណាហើយដូចយើងនិយាយចឹងភាគច្រើនទៅដល់ doctor គេឲ្យយើងហ្នឹងទោះបីយើងមិនតន់ធ្វើពួកអីអ្នកខ្លះយើងមកវិញចឹងយើងនិយាយរបៀបតែគេឆ្លោះមិនខ្លះត្រូវរៀបចំមិនខ្លះប៉ុន្តែអាកាតហ្នឹងស្រួលយើងដូចឆ្នាំខ្ញុំឲ្យក្រដាស់ blood work ទៅខ្ញុំអួរដូចជាមួយទៅគាត់យកទៅ lab ទៅគេឲ្យកញ្ចប់ហ្នឹងហើយគាត់យកទៅតេស្តទៅគាត់ធ្វើទៅហើយអាចយកទៅដាក់ lab ឲ្យគេវិញរួចញ៉ាទៅលម្អតើអាហ្នឹងវាថែលម្អយើងនិយាយវាលើកមុនម្ដងហើយចាត្រូវតែពួកហ្នឹងជួយសង្គ្រោះយ៉ាពួកហ្នឹងជួយសង្គ្រោះជីវិតហើយដើម្បីសុខដើម្បីឲ្យដឹងយើងពិនិត្យមូលមុនថាតើសុខភាពយើងល្អឬមិនល្អបាទព្រោះឯងជួនកាលមើលទៅខ្លួនប្រាណឯងល្អធំទៅប៉ុន្តែខាងក្នុងអត់ដឹងថាតើវាមានរោគអីខ្លះជារោគអីខ្លះទេបាទហើយគឺថាមានតែការពិនិត្យពិច័យហ្នឹងហើយបានដឹងច្បាស់ទៅមកពិនិត្យឈាមពិនិត្យលាមកពិនិត្យទឹកនោមហើយបាទសពមុខទាំងអស់បាទហ្នឹងបានន័យថាមកក្នុងខ្លួនទាំងអស់ត្រូវតែពិនិត្យដើម្បីឲ្យដឹងថាតើយើងមានជំងឺអីមួយបាទហើយបន្ទាប់ពីអាយុ50ទៅយើងត្រូវពិនិត្យមួយឆ្នាំម្ដងទៀត Yeah well every year with that card yeah. ប៉ុន្តែអាបើយើងតាមឆ្លោះយើងចាំនិយាយមកវិញនឹងវាតាមអ្វីដែលគេហៅឃើញបាទបាទពីកម្មវិធីសូមសម្រាប់មួយផ្លែតសិនបាទខាងមេភ្នំពេញយើងខ្ញុំមានលក់គ្រឿងអលង្ការគ្រប់ម៉ូដថ្មីថ្មីទាន់សម័យដូចជាខ្សែកងខ្សែដៃក្រវិលចិញ្ចៀននិងបន្តោងជាពិសេសខ្សែកមាសមកពីអ៊ីតាលីនិងសិង្ហបុរីហាងមាសភ្នំពេញយើងខ្ញុំមានទទួលទិញចូលមាស 14K
18K 24K មានទទួលធ្វើនិងជួចជុលនៅគ្រឿងអលង្ការគ្រប់មុខបានរហ័សទាន់ចិត្តហាងមាសភ្នំពេញយើងខ្ញុំបានបើកបម្រើអស់លោកជាច្រើនឆ្នាំមកហើយធានាគុណភាពល្អនិងស្វាគមន៍អស់លោកជាប់ជានិច្ចហាងមាសយើងខ្ញុំស្ថិតនៅលើផ្លូវ9200 Boza Avenue បន្ទប់លេខ212នៅ Westminster California ទូរស័ព្ទលេខ714-891-0500 ហាងមាសយើងខ្ញុំនៅក្នុង Agent Garden Mall ជាន់ទី2ហាងមាសយើងខ្ញុំសម្រាប់នៅថ្ងៃពុធហាងមាសភ្នំពេញយើងខ្ញុំសូមថ្លែងអំណរគុណអស់លោកទុកជាមុនសូមអរគុណជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះចានីមកពីក្រុមហ៊ុនលក់ផ្ទះទិញផ្ទះនាងខ្ញុំមានជំនាញខាងជួយរៀបចំក្រសាលទិញផ្ទះលក់ផ្ទះនេះជាងរយៈពេល8ឆ្នាំមកហើយជាមួយគ្នានោះដែរនាងខ្ញុំមានជំនាញជួយរៀបចំក្រសាលឲ្យបងប្អូនខ្មែរយើងដែលគាត់មានចំណូល income បន្តិចបន្តួចដែលគាត់មាន credit មិនសូវល្អនិងដែលគាត់មានលុយដើមតិចតួចអញ្ចឹងនាងខ្ញុំមានជំនាញខាងជួយរៀបចំក្រសាលនោះឲ្យបងប្អូនមានលទ្ធភាពអាចទិញផ្ទះដែរអញ្ចឹងនៅក្នុងនោះដែរបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ឬមួយមានសំណួរដែលតាក់ទិននៅក្នុងការរៀបចំក្រសាលទិញផ្ទះលក់ផ្ទះនេះអ្នកទាំងអស់គ្នាអាចតាក់ទងនាងខ្ញុំផ្ទាល់ដែរក្នុងនោះដែរនាងខ្ញុំមានoffice នៅចំកណ្ដាល Cambodia Town យើងនេះអញ្ចឹងនាងខ្ញុំសូមថ្លែងអំណរគុណនិងសង្ឃឹមថានឹងទទួលបានសំណួរតាក់ទិនក្នុងការរៀបចំក្រសាលទិញផ្ទះលក់ផ្ទះនេះពីបងប្អូនខ្មែរយើងដែលគាត់មានការគាំទ្រនាងខ្ញុំពីមុនមកនិងអ្នកដែលមិនទាន់គាំទ្រនាងខ្ញុំឡើយអញ្ចឹងនាងខ្ញុំសូមអរគុណច្រើនសូមជម្រាបលាបាទសូមស្វាគមន៍ត្រឡប់មកវិញបាទឥឡូវនេះយើងមានអ្នកទូរស័ព្ទមកចង់សួរសំណួរទៅដុកទ័របាទសូមអញ្ជើញសួរបាទតើជំរាបសួរអញ្ជើញសួរមកណាដុកទ័រលីគឺលីខ្ញុំមានសំណួរមួយចេះតែខ្ញុំតាប្រឹកខ្ញុំមកធ្វើខ្លួនស្រួលសុខភាពរាយខ្ញុំមានចិត្តបញ្ញាបន្តិចមួយខ្ញុំចាចេះក្មួយខ្ញុំនឹងវាមិននឹងយ៉ាងម៉េចគឺថាមកណាកើតជាពពួកខ្ញុំគឺថាពីប្រាប់ខ្ញុំថាគេបាត់ជើងក្នុងមួយទឹកដងយ៉ាងម៉េចអាហ្នឹងជួយទៅប៉ះមុខអ្នកខ្លះចឹងមែនចាមានបាត់ជើងថ្ងៃទេតែមួយទឹកដងយ៉ាងហងមកចុះមានមានណាស់ណាស់ណាអីទៅហ្នឹងតែទៅណាទៅក៏ដល់មួយទឹកបាត់ជើងដងខ្ញុំខ្សោយប៉ុណ្ណេះញ៉ាំញ៉ាំច្រើនដល់ពេលចេញមកតែម្ដងយកលាក់ទុកនៅនេះណាខ្ញុំជឿវាអាចមានចឹងមែនអាចមានវាតាមចលនារបស់ពវៀនរបស់គេម្នាក់គាត់នឹងប្រហែលបើតាមខ្ញុំមើលទៅអានោះអ្នកខ្លះតាំងពីពូចហ្មងហ្នឹងអញ្ចឹងបើអ្នកខ្លះធ្វើការមមាញឹកពេកយោបាទផ្លិចជូផ្លិចជូមែនតាណូ it's serious I mean man អ្នកខ្លះនឹងគាត់នឹងប្រហែល level រហូតមមាញឹកណាស់ហើយ they always on the go មានន័យថាមមាញឹកហោដល់ពេលវាបាត់ជើងឲ្យបានដូចនេះដល់ពេលពវៀនយើងចង់ថាយើងត្រូវការបាត់ជើងវាប្រាក់ signal យើងថាដូចយើងចង់ទៅបាត់ជើងអញ្ចឹងដូចយើង have to go យើងត្រូវរកប្រគុណប៉ុន្តែដល់យូរទៅវាប្រាប់យើងឲ្យទៅយើងអត់ទៅអត់ទៅទៅវាភ្លេចទៅយើងវាឈប់ប្រាប់យើងទៅអូចាចូលសំភីព្រោះអញ្ចឹងបានហានអ្នកខ្លះបើនៅគង់ក្មេងក៏វាធ្វើអញ្ចឹងដែរវាថាវា level លេងអីអញ្ចឹងទៅរត់លេងអត់ទៅបាត់ជើងហើយបើនៅក្មេងវាក្តៀនអីពិបាកឈឺពោះមិនអញ្ចឹងដល់ពេលមនុស្សធំយើងដល់ពេលយើងធ្លាប់សំអញ្ចឹងទៅអ្នកខ្លះវាតាមពូជទៅថាពូជហ្នឹងគេហៅ constipation អាសាទល់លាមកហើយដូច្នេះបើអត់មានបញ្ហាទេបើគាត់អត់មានស្រកតងន់មានន័យថា nothing wrong ដូចយើងញ៉ាំបានមកដល់បើញ៉ាំបានមិនដាច់ទៅញ៉ាំហើយអ្នកខ្លះជឿឆ្អល់ពួកគេវាអត់មានទៅកន្លែងដើម្បីនឹងតម្លាក់ទៅទៀតចាប៉ុន្តែឲ្យតែនៅញ៉ាំបានអត់ក្អួតអត់ចង់ឆ្អោមកវិញណាហើយអាហ្នឹងអត់អីគឺថាហ្នឹងខ្លួនគាត់វាធ្លាប់ឲ្យសំហើយបាទអញ្ចឹង so ខ្ញុំថាយល់ល្អសាទិញថ្នាំ supplement golden age vitamin ដាក់ colon cleanser ទិញថ្នាំហ្នឹងយកទៅសាកមើលព្រោះខ្ញុំមានអ្នកខ្លះយកទៅញ៉ាំហើយគាត់ថាអូយគាត់ចូលចិត្តណាស់ញ៉ាំហើយជុះមកស្រួលណាស់អត់មានប្រប៉ាក់ទេបាទអាហ្នឹងវាជួយឲ្យយើងជុះមកមកតែញ៉ាំថ្ងៃហ្នឹងស្អែកឡើងជុះមកហើយបាទហើយសាកមើលថាតើត្រូវឬមិនត្រូវបានដឹងថ្នាំអស់នឹងអាចសាក់បានប៉ុន្តែ supplement អាហ្នឹងមិនមែនថ្នាំទេ if you say cleanser but you have cleanser មានន័យថាអាហ្នឹងវាសម្រាប់បច្ចេង yeah វាបច្ចេងវាញ៉ាំទៅវាឲ្យយើងជុះមក yeah but it's not វាគ្រាន់ឲ្យយើងជុះ no but it's a name right
But that when usually when but supplement when you mà đo về toàn thời ca trong này. No, toàn mình đo cái mà bottle cái mà miên sam sập crop ấy. Yeah, but that. Yeah, miên sam sập crop. But that but năm nay về miên ở dương châu là nào nhắm liên bắt chơi mà chơi là chơi mình anh đăng ký miên à được anh đăng ký học xe nghe nữa anh đăng anh đăng nhắm chơi làm bếp ở ở. À thế anh đăng ban đã nhắm ban đã bấm mui đập ngay ở phèm đập ngay. Khi nông mà đo đứng miên sam sập crop.ให้ขนมง่ายปีดองให้ยามบานดับพรามง่ายดังเต้ขนมผมมวยไข่บ่าอันนั้นป่านนั้นอันนั้นยืมบ้านนั้นดอกสะเมื่อบันดังเนี่ย because คลาสว่าเพอร์ไอ้อันนี้เด็กแอนมาหรือมวยก่อเวียนจิตนำคลาสเวียนแต่เวียไอ้ปะปอดอกไว้ไว้คุ้มคุ้มยืมปีโปรยามแต่เวียเบิร์ดเดียวตักใจงี้แต่เราไว้มาสั่งจิตนำเวียวดมุกปีบ่าเวียยามแต่เวียตายจะมีปัญหาไอ้เตี้ยตายมาสั่งจีอันนี้มาเจอจอมแต่บ่ทำไมยืมกินเบียนคือมีนดามเชื่อสักเชื่อไอ้ยังมองย้ำก่อนนี่บันเดาสกขมายบันเซนเจียขยมดังไม่เดาสกขมายกี่เผอพตีปลาสกอตพตีปลาด็อกเตอร์สกอตพตีปลาพตีปลาต้องโยไม่พตีทมอไอ้แม่นี่พตีปลาโยพตีปลาต้องโยมอสเงาย้ำเต้คือใจมาแต่มาลองอ๋อเบียนจำสายจี I wanna see what พตีย้ำจำเปรียบเปรียบจำแต่พตีทมอพตีไอ้พตีกระหอมจำเอากวาดสะบนมือบาทออกก้นบานตูสะมาบาท No but I think she wanted to know yeah just really ออกก้น yeah so เนี่ยคลาสเวียตลอดบอกก่อนจังมองจริงๆอย่าให้เอาปัญหาเนี่ยคลาสบันเนี่ยคลาสมันไงปีไปดองอันนั้น not so good เนี่ยคลาสเวียมีมา irritable bowel irritable bowel ถ้ามันไงปีไปดองอัดหล่อวิ่ง sometimes it's not goodไม่บันจัง No because เนี่ยคลาสวิเมียนจะมีค่ะ irritable bowel มีในหาปุ๋ยนั่นมันออกศพอ่าฮะเจตตาเวทเธอยืนให้เนี่ยคลาสโอเคปันได้เนี่ยคลาสเธอชื่อปัวโอเคปันเนี่ยคลาสกวาดเตียงตัวบักกวาดมังไงปีดองไอ้จังเตอร์มังไงมาดองบักกวาดจังเตอร์ปันเนี่ยคลาสยึกเหยาะไปอยู่ออกแกเอาเอร์อ่ะมวยนึงมันต้องยืนท่าเอร์ inflammatory bowel disease นั่งจึงงื้อปวียนมาอย่างให้จึงงื้อไม่ได้แกเอา irritable bowel irritable like you know not so more mild and when they have irritable นั่งกวาดบาดเจ็บเฉิมไปก่อนสัวได้ป่วยชิปูได้เจตชิปูบาดเจ็บชิปโตเนี่ยมีแค่ชิปูมันน้อยกว่าบาดเจ็บโอเคส่วนนักคลาสจะบาดชอบชิปูตายเถอะจังบาดเจ็บเถอะแต่บาดเจ็บ Well that might be okay but I usually นักคลาสมันได้บาดเจ็บใบบุญดองมาไงอัดหายได้บางยังเฉิมปีดองบางนักคลาสฮะเอาแต่ย้ำรถเจอปกติอันนั้นบาดทั้งตลอดก่อน for long time คือทำแมนต์เพลียมเดินย้ำของมาหอบไอ้เนี่ยเป็นแบบคลาสกับเปียกก็รวมไปประมาณก็วิอัตตัวไม่ได้ they have something I don't know what the we มีเฉินหมกวิคอวิมีนให้ชราเนี่ยให้ช่วยเนี่ยนึกจะแต่ตบบาดเจ็บชรามีนตั้งไปออกมาเนี่ยฮะแค่ gluten free right นะ gluten not gluten allergy to gluten ไหมฮะตัวนั่งอาเจียนมาหอบนะฮะมีนจีด gluten อาเจียน gluten ยา gluten มีขนมก็ไอ้ประมาณแม่นะมื้อนึกเฮาก็จิตได้เกเธอไอ้ตักซีอิ๊วเนาะมีจิตกลูเตนนั้นก็ยําตักซีอิ๊วออกบ้านได้อ๋อตักซีอิ๊วมีกลูเตนได้นะสมชีแซ่นี่เนาะจริงจริงเนี่ยได้ก็ตั้วจังแม่นแต่ดอกตะมื้อเลเบลระเบียบได้เกบอกมันก็เกบัดเกบัดดอกตามจังมื้อถ้าตามาหอบนั้นมีไอ้คลาสในក្នុងนั้นบ่เกมื้อขึ้นกลูเตนเกยําแม่ពួកធ្វើឲ្យគេឈឺពោះប៉ុន្តែមកហូបយើងធ្វើនៅផ្ទះយើងធ្វើមិនដឹងមានអង្កអង្កវាដាក់សញ្ញានៅលើហ្នឹងហើយអញ្ចឹងអង្កមិនគ្រឿងផ្សំហូបអង្កខ្លះដូចមាន gluten ជួនកាលឥឡូវនេះច្រើនតែមាន some people don't eat ច្រើនមានអង្កញ៉ាំវាមានជាតិពួកខ្មែរយើងអ្នកណាក៏ញ៉ាំបាយដែរចាំអ្នកខ្លះគេញ៉ាំបាយតែគេញ៉ាំយេញ៉ាំបន្លែមកញ៉ាំអីចឹងទៅអ្នកខ្លះក៏ញ៉ាំ oatmeal I don't know but ហើយអ្នកខ្លះថាបើញ៉ាំបាយអីកោសធម្មតាអត់ល្អឯងវាអត់សួរពោះគាត់បើញ៉ាំបាយសម្រូបល្អវិញប៉ុន្តែអ្នកខ្លះនាងមានជំងឺកាពះញ៉ាំបាយសម្រូបវាល្អវាពិបាកកិន Yeah so មិនខុសគ្នាដូចជាយើងអាចថាអូពួកម៉ាក់ខ្ញុំញ៉ាំអានេះវាធ្វើទុកខ្ញុំអត់ញ៉ាំឯងខុសគ្នាប៉ុន្តែខ្ញុំថាបើជាសំខាន់យើងញ៉ាំកោសហ្នឹងវាអូខេហើយក៏ប៉ុន្តែយើងអត់ធ្វើ exercise គ្រប់គ្រាន់កាលណាយើងអត់ធ្វើ exercise គ្រប់គ្រាន់វានាំឲ្យវាជាប់នៅក្នុងហ្នឹងហើយពួកឯងយើងគិតមើលតាប្រជាជនខ្មែរយើងនៅស្រុកខ្មែរ 90% 99.99% ផងមិនអញ្ចឹងម្នាក់ញ៉ាំតបាយតាំងពីដើមមកមានអ្នកណាមួយដែលអត់ញ៉ាំបាយមិនអញ្ចឹងឡោះហើយក៏ប៉ុន្តែរស់នៅជាមិនសូវអីដែរក៏ប៉ុន្តែធ្វើការ
ធ្វើការធ្វើស្រែបែកយើហូរជើលហាមតែចំពោះអ្នកនៅទីក្រុងដែលអត់មានធ្វើការអីដូចអ្នកនៅស្រែមានបញ្ហាចា But I think you have to realize when I talk via at gluten គឺពីមុនគេមិនសូវរកឃើញទេ that គេហៅ fat ហ្នឹងខ្មែរថាមិន fat ដូចថាមុនដំបូងអត់មានណាចាប់អារម្មណ៍ឯងសតែមួយចាប់អារម្មណ៍នំគ្នាចាប់អារម្មណ៍ពេញចឹងណា So បើអ្នកដែលទាស់មែនតើទោះបីជាយើង exercise ញ៉ាំទឹកញ៉ាំច្រើនញ៉ាំអីក៏ដោយក៏ហាមានជាតិនឹងចូលប៉ះគឺថាវាទាស់ហើយណាដូចមកយើង talk about peanut allergy ដែលយើងនិយាយលើកមុនក៏តើអីដល់តើមានគ្រឿងជាតិសដែកដីយើងគ្រាន់តែញ៉ាំប៉ះទោះបីយើងដាក់ក្នុងទឹកទឹកត្រីឬមួយក៏យើងមកញ៉ាំផ្ទាល់គឺ true allergy គឺថាទាស់ហើយប៉ុន្តែអ្នកខ្លះbusiness you know you look at the business ការខាង make business ពាណិជ្ជកម្មខាងពាណិជ្ជកម្មពាណិជ្ជកម្មខាងមហូបមិនចឹង yeah. like compare when you go to store you think no more pop cracker អានំនំប្រៃដូចគ្នាចុះអាមួយវាថា gluten free បាទអាមួយវាអត់ gluten free ធម្មតាបាទ compare តម្លៃមើលអូ gluten free អា gluten free នឹងខ្លាយជាចាហើយដូចជា company មួយគេចង់បានកម្រៃគេចេះថាអូនេះ gluten free អូដើម្បីលក់យកលុយច្រើន like មហូបខ្លះ right គេថាអូ cholesterol free មកបើយើងដាក់មហូបនឹងធ្វើភាគច្រើនពី vegetable ពីបន្លែ of course it's cholesterol free we up mean chip សាច់ជាតិខ្លាញ់ណា so គេចេះថាខាក្រួយយើងក៏ប៉ុន្តែធម្មតានៅស្រុកអាមេរិកនេះគេមិនអាចកុហកបានទេតែកុហកតែគេបាត់ទេ No but you don't have to កុហក you just don't tell you the whole thing remember when they can JP អូ come I say no but come out prop throw I remember the burger guy ឆ្នាំណាខ្ញុំ I was studying him ខ្ញុំរៀនថ្នាក់មួយ they said advertising is very clever right គេយក burger មួយមកគេហៅ big juicy burger right hi compare that with oh tuya but you know you're going to the relative is not the biggest in the world right yeah. it's the deep like any yay but I just check a little company check out oh okay I mean gluten or my god ai chang na ai can do but now oh yeah gluten nung we at lo chom pu sokkhap jeung for some people it's okay you know but for really but that phiek chran ma chu men men ma pian nung but you get tha ma pian nung oh right phiek the look tha chang but you sok khmae 90% មានណាមានបញ្ហាឥឡូវមកអាមេរិកមកគេយើងមានបញ្ហាខ្ញុំថាបងពីរយើងធ្វើ exercise អត់គ្រប់ That's true or we just think it is but I mean class មានមកខ្ញុំមែនតែគេមានជំងឺអញ្ចឹងតែភាគច្រើនអត់មានទេប៉ុន្តែប្រហែលស្មោះស្មោះថាយើងប្រហែលមានអញ្ចឹងដែរ So you have to really know but then គេអាច check test បាន So like if the pet គេមាន food allergy test any eye too but that picture on as they don't really have an issue but ខ្ញុំថាជាងពួកពាណិជ្ជកម្មគេចុះចិត្ត capture គេចាប់អារម្មណ៍ចឹងទៅគេថាអូចេះចេះទៅមនុស្សចូលចិត្តឲ្យតែលឺអីចេះចង់ធ្វើតាមគ្នាបើខ្ញុំថា usually the really true allergy អ្នកដែលប៉ិតប្រកាសថាទាស់មកជាតិហ្នឹងគឺថា doesn't have much មានដែរប៉ុន្តែមិនមែនទូទៅឯងយាមឡើយមិនមានចំពោះគ្រប់មនុស្សគ្រប់គ្នាទេបាទហើយដូចជាកុំឲ្យយើង the spend money ដោយតែកុំឲ្យយើងភ័យខ្លាំងពេកគេថាតែចាយលុយអស់ចំណាយអស់ចំណាយលុយអស់ប្រយោជន៍បាទពីកម្មវិធីសូមសម្រាប់មួយ plate សិនបាទសូមស្វាគមន៍មកក្រុមហ៊ុន Allsafe ជំរាបសួរនាងខ្ញុំឈ្មោះ Nerati Allstate ជាក្រុមហ៊ុនធានារ៉ាប់រងដ៏ធំមួយនៅក្នុងសហរដ្ឋអាមេរិកយើងធានារ៉ាប់រងផ្ទះឡានម៉ូតូក្រុមហ៊ុននិងជីវិតហើយក៏ជួយសន្សំប្រាក់ដើម្បីចូលនិវត្តន៍ឬសម្រាប់អ្វីផ្សេងផ្សេងទៀតមិនតែប៉ុណ្ណោះនាងខ្ញុំក៏អាចជួយលក់ផ្ទះទិញផ្ទះជូនបងប្អូនដែរនាងខ្ញុំមានបទពិសោធន៍ជាច្រើនឆ្នាំមកហើយក៏មានការជួយបងប្អូនខ្មែរយើងជាច្រើនមកដែរប្រសិនបើលោកអ្នកមានចម្ងល់ពីប្រការណាមួយសូមអញ្ជើញទូរស័ព្ទនាងខ្ញុំតាមលេខ562 699 7858សូមកុំភ្លេចទូរស័ព្ទលេខ562 699 7858លោកអ្នកនឹងបានទទួលនូវក្តីពេញចិត្តជម្រាបលាខាងមេភ្នំពេញយើងខ្ញុំមានលក់គ្រឿងអលង្ការគ្រប់ម៉ូដថ្មីថ្មីទាន់សម័យដូចជាខ្សែកខ្សែដៃក្រវិលចិញ្ចៀននិងបន្តោងជាពិសេសខ្សែកមាសមកពីអ៊ីតាលីនិងសិង្ហបុរីខាងមេភ្នំពេញយើងខ្ញុំមានទទួលទិញចូលមាស 14K 18K 24K មានទទួលធ្វើនិងជួសជុលនៅគ្រឿងអលង្ការគ្រប់មុខបានរហ័សទាន់ចិត្តខាងមេភ្នំពេញយើងខ្ញុំបានបើកបម្រើអស់លោកជាច្រើនឆ្នាំមកហើយធានាគុណភាពល្អនិងស្វាគមន៍អស់លោកជាប់ជានិច្ចហាងមាសយើងខ្ញុំស្ថិតនៅលើផ្លូវ
9200 Boza Avenue បន្ទប់ លេខ 212 នៅ Westminster California ទូរស័ព្ទ លេខ 714-891-0500 ហាង មី យើង ខ្ញុំ នៅ ក្នុង Agent Garden Mall ជាន់ ទី 2 ហាង មី យើង ខ្ញុំ សម្រាប់ នៅ ថ្ងៃ ពុធ ហាង មី ភ្នំ ពេញ យើង ខ្ញុំ សូម ថ្លែង អំណរ គុណ អស់ លោក ទុក ជា មុន សូម អរគុណ បាទ សូម ស្វាគមន៍ ត្រឡប់ មក វិញ បាទ ឥឡូវ យើង បើក វង កញ្ចក់ បិទ វង កញ្ចក់ វិញ បិទ វង កញ្ចក់ វិញ និយាយ យូរ ដែរ ហើយ បើក វង កញ្ចក់ ឥឡូវ បិទ វង កញ្ចក់ មក និយាយ ពី រឿង ពវៀន ដុស ខ្នែង វិញ ព្រោះ ខ្មែរ យើង ខ្ញុំ លឺ ច្រើន ណាស់ ពវៀន ដុស ខ្នែង ពវៀន ដុស ខ្នែង ណា ណា សក់ ខ្មែរ គេ ធ្វើ មិន ខ្លះ នៅ សក់ ខ្មែរ ខ្ញុំ អត់ បាន ខ្ញុំ អត់ បាន ដឹង ទេ ខ្ញុំ នៅ ទូច ពេក ព្រោះ ខ្ញុំ កាល ពី ខ្ញុំ នៅ ទូច មី ខ្ញុំ ម្នាក់ មាន ពវៀន ដុស ខ្នែង ហើយ វះ គេ វះ ចា គេ វះ ទៅ វះ ហើយ ឬក៏ កាត់ ឬក៏ មិន ដឹង អី មិន ដឹង ទេ ប៉ុន្តែ វះ វិញ ណា ចា ឃើញ សណ្ដាម ពោះ គាត់ ណា ហើយ គាត់ ជា ទៅ រហូត ដល់ ដល់ បែក អពត ចូល អពត ទាំង ឯង ដល់ ចូល អពត ហើយ បាន គាត់ ស្លាប់ ដល់ អពត ទាំង ឯង បាទ ម្ល៉េះ ហើយ ខ្ញុំ អត់ ដឹង ថា ពវៀន នោះ ខ្នៃ នឹង ជា ស្អី វា កើត មក ពី ស្អី ហើយ យើង អាច ធ្វើ អី មិន បាន យើង ការ ពារ កុំ ឲ្យ កើត បាន ការ ពារ បាន យើង ការ ពារ ឲ្យ បាន ទេ ការ ពារ បាន ចាំ តែ យើង check ធ្វើ របៀប យ៉ាង ម៉េច អត់ មាន ឲ្យ check អត់ មាន ឲ្យ check ទៀត អត់ មាន ឲ្យ check ពវៀន ដល់ ខ្នៃ នឹង គឺ ថា កើត ហើយ គឺ ត្រូវ តែ កើត ចឹង មក ហើយ អា ហ្នឹង វា បើ សិន ជា យើង អត់ ធ្វើ វា តើ វា យើង អត់ កាត់ វា ឬ ក៏ វះ កាត់ វា ចេញ តើ វា អាច នាំ ឲ្យ ដល់ ជីវិត ដែរ អត់ ទេ អា ហ្នឹង ភាក ច្រើន យើង អត់ ដឹង យើង អត់ ឃើញ យើង អត់ ដឹង អត់ មាន អី ឆ្លោះ អត់ ដឹង ថា កើត អត់ មាន រោគ អត់ មាន អី ទាំង អស់ ចា តែ វា កើត មក យើង ត្រូវ តែ វះ អូ That's a matter of what ដូច្នេះ វា របស់ ខ្នៃ និយាយ ថា សញ្ញា វា មុន សញ្ញា វា មាន អី ខ្លះ សញ្ញា វា ឈឺពោះ Yeah ឈឺពោះ ប៉ុន្តែ ឈឺពោះ អត់ មាន រៀង សួរ ថា ហ្នឹង វិញ đó tại vì vì ai miền vì ai miền vẫn ok wow thôi khỏi mình thôi khỏi ok phổ biến đó khnai phía trên đó bà dương chữ đã kể đằng hà song sai phổ biến đó khnai maintain là miền cứ miền là biệt biệt chữ cứ hát mạnh hát miền là biệt hát cần lại cho với là biệt tại vì chữ vì mà bạn này như vậy nè class trong cổ út nè class cổ út hay nâng chữ bùa nè class còn là trong cổ út hay ở khả lắng hay đôi ở sơ xuống chập đam thì nâng I'll go to the exception. Nè khá, chư búa chạp đám ở cái lãnh sách dương. Chạp chư gọi em sách. Thế, nà bê hai về riêng đào. Về chanh. Về riêng tự kèo. Về riêng tự chanh hai tớ sẽ tớ viết cho tự đó khẳng đám khẳng cao. Oh, so that's usually down there. Và cho mà cái lãnh nâng, phía chá đáng dương song sai ở nâng ngày. Oh, chẳng. Ok, bây giờ tớ chạp tớ chạp rộng. Sẽ đây, cái miền sbôn, cái miền tay sbôn. ដូច្នេះ វា មាន តែ អពា វា មាន អា ហ្នឹង វា មាន អាច ដៃ ស្បូន ដៃ ស្បូន ដែល មាន ពង ដែល អាច ចង់ ផ្ទុះ you know ovarian cysts រមួយ ក៏ ទងន់ នៅ ក្នុង ដៃ ស្បូន so tubal pregnancy ដូច្នេះ location is different កន្លែង គឺ ថា កន្លែង ហ្នឹង គេ ចាប់ អារម្មណ៍ ដូច្នេះ បើ អ្នក ណា ឈឺ កន្លែង នេះ សេះ តា វា មូ ចុះ ទៅ ខាង ស្ដាំ ដៃ ហ្នឹង មូ ហ្នឹង វា អាច ក្នុង 1 ថ្ងៃ ហ្នឹង ភ្លាម រមួយ ក៏ វា 1 ថ្ងៃ 2 ថ្ងៃ អី ចឹង ទៅ បាទ នេះ ថា ឈឺ ចាប់ ដើម ទៅ ដល់ យូរ មក ចុះ ទៅ ក្រោម ទៅ ឈឺ ទៅ ក្រោម ទៅ ស្ដាំ ទៅ យ៉ា ហើយ ប៉ុន្តែ វា មាន ដូច ខ្ញុំ ថា ជួន ណា អ្នក ចង់ ក្អួត អី ចឹង ទៅ ណា ហើយ ជួន ណា អា ហ្នឹង គេ ហៅ classic ដែល មាន ថា វា អា ហ្នឹង បើ ខាត់ ឃើញ ហ្នឹង មិន សូវ ខុស ទេ វា អាច ទៅ មាន ណា ប៉ុន្តែ ភាគ ច្រើន អ្នក ខ្លះ ឈឺ វា មិន ថា ខ្ញុំ អា ហ្នឹង គឺ ខ្ញុំ ពវៀន ដល់ ខ្នៃ ខ្ញុំ ឈឺ ចឹង ឲ្យ ណែ វា ឈឺ តបេ តបា វា ឈឺ ផ្លែក អញ្ចឹង ទៅ អូខេ ប៉ុន្តែ ដល់ ពេល យើង អត់ មក មើល doctor doctor យើង check ទៅ យើង ដឹង ថា អូ like check ទៅ គាត់ ឈឺ កន្លែង ហ្នឹង ជាង ធម្មតា ព្រោះ ណា ខ្នៃ ឈឺ ចឹង ឈឺ ស្អី ក៏ វា ឈឺ ដែរ ចុច ក៏ ឈឺ ចុច ក៏ ឈឺ ក៏ ណា ប៉ះ ក៏ ឈឺ ដែរ មិន ចឹង ប៉ុន្តែ ដល់ កន្លែង ហ្នឹង ឈឺ ចាស់ អាច ឈឺ ពេញ ពោះ ហើយ បើ អ្នក ខ្លះ វា លេខ ទៅ ឈឺ ពេញ ពោះ ក៏ ណា ចុច មិន បាន ក៏ ណា ដក ចេញ ហើយ ទៅ ឈឺ ហើយ ដូច ថា មាន របៀប ពួក ខ្ញុំ ឆៃ អញ្ចឹង you know experience and stuff ហើយ ដូច នេះ ពេល ណា ខ្ញុំ ឃើញ អញ្ចឹង ខ្ញុំ បញ្ជូន ទៅ ហើយ ភាក ច្រើន មក តាម ជូន ទៅ specialist No emergency room right away Oh emergency room right away អា ហ្នឹង ដល់ ថ្នាក់ ធ្ងន់ អញ្ចឹង ក៏ ខ្ញុំ ធ្វើ ការ នៅ urgent care អា ហ្នឹង ធ្វើ ទៅ វេះ ហើយ ចាក់ ភ្លាម ភ្លាម ហ្នឹង ឯង តែ បើ អត់ ណា បើ អត់ where វា ឡើង ទៅ វា អាច ផ្ទុះ ទូពវៀន Yeah burst rupture អពវៀនដល់ ខ្នៃ ហ្នឹង អា ហ្នឹង ធំ មក ទូច អពវៀន ធំ ឬ ពវៀន ទូច ធំ That's why it's down here. We're part of the Pavian Tom. Oh, we're part of Pavian Tom. We're part of Pavian Tom. Yeah, we're out there changing Pavian Tom. We're out there changing Pavian Tom. Oh. Like on the bottom. How do you do Pavian Tom? Yeah, we are. Yeah, so. I think they open. I love a kick curry pitch around. I think they don't open you up. They do it laparoscopically. Oh, they do. They make the top look one. Yeah, yeah. But now, baby, we have to open it. Because
the look in Jay, Knop of Yen Jung, we mean I'm going to train the USC, scrub in, and I'm going to use the abscess. Well, kind of, it's all liquid. It's all liquid. You know, about Jane Mark and Saw. Yeah, Mahari Kapek, or Alsinya died. You're talking about colon cancer later. We'll talk about that later. Yeah, colon cancer. Oh, we didn't talk about Kapek yet. อันนั้นตะการคือการจะมองโนชอยส์คือแค่ลุคฟอร์เดอะซิมทอมมีในทางยังอาจมือหาทัศนญาสปงตะชื่อนั้นเวตาลอาจระเบียบนั้นบ้านอ๋อให้แต่มือปุ๊ดยังให้ปุ๊ดยังเพชรแล้วยังอาจถ้าว่ายังมือตึกยังเอาเนี่ยยังหาตะโกยมาร์จินซีรูมอ๋อให้แต่มาดามีระเบียบไปทอดยูโนทอดมันเคยเตียนฉลอกทอดมันเคยนั่นยาบางจังปุ๊บเวียนปุ๊บเวียนดอกไคร้นั้นคือถ้าอาจมีอาจมีชอยอาจมี ยืมมันอาจถือไอ้บ้านนี่ตะการถ้ายืมเจ้าเปียนเจ้าปนัดผู้เวียนผมให้ผู้เวียนทอมยืมแขนป่ะผู้เวียนทอมมหาริกมหาริกผู้เวียนทอมบ่าเส้นจีการตะบงอันนั้นยืมอาจช่วยบ้านด็อกเตอร์อาจการด็อกเตอร์อาจเชียบ้านด็อกเตอร์อาจเทียบ้านนั่นอ๋อแต่ดอกการยืมเปลือกหายถ้า
too late by night. Too late. We are real dial to apply the same thing. So now we met, so they can do something and act for it, but now we act for it. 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 We check mơ thả tao dương miên chủng ngừa vài khoa nó không phối nó không phổ biến dương nó sẽ phổ biến hay đừng cặp bé nó cứ dầm khán nè và hai ngày mới đi khi ông bạn tới chụp gym nè thứ cả gym face thứ cả nó thì còn lo bệnh mình nè quạt bàn dây bạc khi ông cô ao lo bệnh tên quạt ao mà đôi chị advice có thả bán rồi có bịa đã quạt quạt chập đàm quạt kết khuôn ai hai quạt có thua khuôn ai phóng của thả bán này có thả cả nà dương chỗ đó về chùm ná tì mối kì dương trao nhằm hô bà hà bẹ cả đá bì dương nhằm bì môn mình đang để dương thơ bán bán này tì phí kì dương trao thua exercise mối chìa bì bà này thả bà xin thì dương thua exercise đọc một nốt, trăm đọc một nốt dương thơ bà phê một nốt và hai tì bấy kì dương trao tài sao xa bài mối chìa bày và mà hai nhắm bẹ cả đá thua exercise mối chìa bì sau mùi chỉ bảy hai dương trao tay sờ lại mình nút group group khnề nấu sờ lại mình nút group group khnề pru ấy cả na bà dương mình ai thưa chỉ mục hình nhau dương mình ai shop đẹp xem ai shop bông tặng ở thế và hai dương thưa ní cứ mình men nằm bay nhẹ đọt tay thế dương thưa ní cứ nằm bay khuôn dương và cả na dương pru ấy cả na dương chặt tao cặp bé dương ở sau thứ cả rồi nhóm chặt đào mày khi ông chỗ đó với chúng ta hãy chạp đá mày à lâu đến khi ông thử kết thả bà thoi ấy bà ấy dương mình ách bà thoi bẹ cả đá bán này nó hơi dương bà thoi tìm đoan máu đầm bây ở dương nó so bẹ cả đá được không ngày nào mùi là hết nó hơi dương thử tổng lãng exercise dương vinh dương thử thư ca hạt pran bồ lạc cam nóng cư đã ở tràn tự tấu bà hơi dương trao tay sợ bài love bà này thả sai sợ bài bà thơ mấy cái đau sai sợ bài nó bàn tràn But that side chat, you have to be careful with such cast side. You know, you cast side survive, but you can twer, jol an hour away, they twer, I could not all. You know, like, that's not good, right? We're talking about some people, they for them to laugh is to party, hardy, lots of drinking, or drive fast, or, you know, you have all you throw coming car that you can cut that away, so you can buy. Yeah, young Mulrun complying, young Twer A complying, young Jay Run complying, young the tool, your car complying, and being up same. But hi, committee, perhaps you had that car, you didn't chop it down, committee to my boy theater, mean committee complying. Mean come in, be that junk to a committee complying. There's a come to a committee, then to our two ten yun, sides a buy, but hi, some come to a committee be by that, and then Joe Room Jung, no crown at that car, any. But a committee, young chin Joe Dottie, but job, but all good enough, I need a two section band, damn that to snack my TV. But I think some June Paul, I do that you know, to protect as a great soap, prokop, mokabor, oxymin band, group, crumb, cruiser, high complete. I saw the Pinet doctor, tell our doctor Pinet Mull, the soccer peer of Boyan, done by Chanam people on the Pompoli, but always soccer peer, young chicken bomb, but be young chum than peanut, some awkward and some jump really about.